ជីវប្រវត្តិរបស់ព្រះអង្គម្ចាស់ស៊ីវុត ھا ព្រះអង្គម្ចាស់ស៊ីវុត ھا ប្រសូតនៅឆ្នាំ1841និងសុគតនៅថ្ងៃ31ធ្នូឆ្នាំ1891គឺជាព្រះអង្គម្ចាស់នៃព្ររាជាណាចក្រកម្ពុជាដែលជាអ្នកប្រជែងនឹងដើមរេតបលាំងដោយរយៈពេលខ្លីព្រះអង្គបានចំណាយពេលពេញមួយជីវិតដើម្បីប្រយុទ្ធនឹងព្រះបាទនរោត្តមជាបងប្អូនរបស់ព្រះអង្គដើម្បីឡងសោយរាជ សីវុត ھا ជាចៅរបស់ព្រះបាទអង្អេងនាឆ្នាំ1772ដល់ឆ្នាំ1796និងជាបុត្ររបស់ព្រះបាទអង្ឌួងជីវប្រវត្តិរបស់ព្រះអង្គបានកត់ត្រាតែថាព្រះអង្គមានបត្រីមួយអង្គព្រះនាមនាងមច្ចាគឺព្រះអង្គមច្ចាព្រះអង្គឌួងរតវុត ھا សីវុត ھا មានបងប្អូនបងកើត2នាក់គឺព្រះបាទនរោដមនិងព្រះបាទស៊ីសុវត្ថិ ដោយព្រះបាទនរោត្តមគឺជាអ្នកស្នងរាជសម្បត្តិរបស់បិតាពេលដែលព្រះបាទអង្គឌួងបានសោយទីវង្គតការតស៊ូបន្តបន្ទាប់គ្នាបានកើតឡើងដោយស៊ីវៈថាព្យាយាមឡើងកាន់អំណាចនៅពេលព្រះអនុជរបស់ព្រះអង្គនរោត្តមត្រូវបានកាត់កាប់ដោយការបះបោរទីបំផុតព្រះបាទនរោត្តមបានឡើងកាន់អំណាចនៅពេលដែលត្រង់ទទួលបានការគ្រប់គ្រងពីព្រះស៊ីសវៈ ថាបះបោនៅពេលដែលព្រះបាទនរោត្តមឡើងសោយរាជ្យជាផ្លូវការនាឆ្នាំ1864ក្នុងបរិបទពិធីក្រុងរាជរួមគ្នាមួយដែលគ្រប់គ្រងដោយមន្ត្រីបរាំងនឹងសៀមព្រះអង្គមចាស់សីវថាជាថ្មីម្ដងទៀតมันបានលះបាំងពីចេតនារបស់ព្រះអង្គក្នុងការទាមទាររាជបល្ល័ងរបស់ព្រះអង្គនៃប្រជាជនចាក់កម្ពុជារាជបល្ល័ងរបស់ព្រះបាទនរោត្តម នឹងមានភាពមិនច្បាស់លាស់បំផុតប្រសំណបើគ្មានការកੰត្រូលពីបរាំងសីវៈដំណងជាមានអេរិយាប័តដោយសីវថាបើស្ដេចសៀមអនុញ្ញាតឲ្យត្រង់ចាក់ចែងពីទីក្រុងបាងកកប្រវត្តិដ៏យូរលង់របស់សីវថាក្នុងការប្រឆាំងនឹងព្រះបាទនរោត្តមដែលនាំឲ្យព្រះអង្គដឹកនាំជីវិតដ៏លំបាកនៅក្នុងដំបន់អចស្រយាលបំផុតនៃព្រះរាជាណាចក្រ បង្រាញ់ពីការប្រឆាំងផ្ទាល់ខ្លួនយ៉ាងជ្រាលជ្រៅរវាងប្រាំងម្ចាស់ទាំងពីរក្នុងកំឡុងទស្សវត្សឆ្នាំ1870ដោយឆ្លៀតយកប្រយោជន៍ពីការបះបោរថ្មីប្រឆាំងនឹងអំណាចរបស់នរោដមសីវុតាបានវិលត្រឡប់មកប្រទេសកម្ពុជាវិញយ៉ាងឆាប់រហ័សពីប្រទេសថៃ ដ <gasmusi> <that> pues ោយសមការលើកឡើងទៅពីស្តេចសៀមចំពោះការចាក់ចាយចេញដោយគ្មានការអនុញ្ញាតស៊ីវថាបានចាក់ចាយពីទីក្រុងបាងកកឆ្លងកាត់បាត់ដំបងយ៉ាងលឿនហើយធ្វើដំណើរបន្តទៅកាន់ដំបន់ខ្ពស់នៃទន្លេមេគង្គគាត់បានជួបការលំបាកតិចតួចក្នុងការប្រមូលអ្នកគាំទ្រមួយក្រុមយ៉ាងធំយ៉ាងឆាប់រហ័សហើយចាប់ផ្តើមមកកោជំលាស់ជាមួយនឹងមន្ត្រីដែលស្មោះត្រង់នឹងព្រះនរោត្តម ត្រង់បានឡោមព័ទ្ធរាជធានីកំពង់ធំហើយបានឆ្លងកាត់នៅខេត្តកំពង់ស្វាយដោយច្របុកច្របល់កម្លាំងដែលបញ្ជូនតាមបញ្ជារបស់ព្រះបានរដមប្រជាីក្នុងការចាប់ខ្លួនព្រះអង្គនៅចុងឆ្នាំ1876សីវថានៅតែស្ថិតក្នុងការបះបោដោយវិលុកនៅក្រៅរដ្ឋាភិបាលរបស់នរោដមហើយបាន អរអលថយក្រោយទៅកាន់ទីសការៈអរបស់ព្រះអង្គក្នុងចំណោមក្រុមក៏សំព័ន្ធមួយនៅជាប់សង្គមកម្ពុជាម្ខាងបានបដិសេធក្នុងការជួយប្រាស់បាទរដំទម្លាក់ការបះបោររបស់ស៊ីវថារហូតដល់ស្ដេចបានបញ្ចប់សន្ធិសញ្ញាដែលកមត្រូការកែតម្រង់ជាច្រើនដែលដល់ខែមករាឆ្នាំ1877សន្ធិសញ្ញាត្រូវបានបញ្ចប់ ហើយនៅថ្ងៃទី15មករាប្រព័ន្ធនរោត្តមបានប្រកាសកំណែទម្រង់ជីវបន្តបន្ទាប់ក្រោយសន្ធិសញ្ញាថ្មីជាថ្មីនឹងការត្រឡប់មកវិញបរិង្ងបានលុតចង្គង់ចុះឡើងដើម្បីកម្ចាត់ការបះបោររបស់លោកសីវុតាការបះបោររបស់សីវុតាបានអូបន្លាយរហូតដល់ឆ្នាំ1885និង1886ដែលមានចំនួនពីព្រះមច្ឆាខ្មែរឌួងចាក់ ដែលជាបົດរបស់ព្រះនរោដមវាជាកិត្តិយសរបស់នរោដមដែលនាំឲ្យការតស៊ូរបស់សីវថាដល់ទីបញ្ចប់សីវថាលាក់ខ្លួននៅព្រំដែនភូមិភាគឥសាននៃរាជណាចក្រកម្ពុជាមានការរំខានប៉ុន្តែគ្មានអអ្វីទៀតទេក្រោយពីបាត់បង់ជីវិតអស់មួយជីវិតព្រះអង្គម្ចាស់សីវថា បានសោយទីបង្កាត់នៅខែធ្នូឆ្នាំ1891បន្ទាប់ពីការបរាជ័យនៃការខិតខំប្រឹងប្រែងរបស់គាត់ក្នុងឆ្នាំ1885និង86អ្នកដែលតាមរបស់ព្រះអង្គសីវថាគឺកាន់តែតិចតោតិចតោថយចុះដល់ដៃគូមួយចំនួននៅពេលដែលគាត់ស្លាប់ក្នុងឆ្នាំបញ្ចប់នៃជីវិតរបស់លោកសីវថាបានចូលនៅក្នុងការចរចាដោយស្ទាក់ស្ទើរដោយមិនទាន់ចប់ជាមួយបរាង ដោយមានការធុញទ្រាន់នឹងការរស់នៅក្នុងចំណោមពួកកុលសម្ព័ន្ធភ្នំដែលមិនសូវស៊ីវិល័យនៅក្នុងប្រៃនៃភូមិភិនៃប្រទេសកម្ពុជាសីប្រធានទីបំផុតបានដាក់ពាក្យទៅជន់ចិត្តបារាំងទោះជាយ៉ាងណាព្រះអង្គបានបញ្ជាក់យ៉ាងខ្លាំងចំពោះការបដិសេធមិនចេះចូលចំពោះព្រះបានរដំជាបងប្អូនរបស់ព្រះអង្គស្ទើរតែត្រូវបានបងចោលទាំងស្រុងដោយអ្នកដើតាមរបស់គាត់ហើយស្ទើរតែគ្មានធនធាន កើតប so ានទទួលមរណៈភាពថ្ងៃចុងក្រោយនៅឆ្នាំ1891ជីវិតតស៊ូឥតឈប់ឈររបស់សីវថាមិនដែលនឿមអាយកើតឈានដល់ការផ្ដួលរលំនរោត្តមចាញ់ពារិច្ចបឡាំងឡើយគំត្រូលដោយពួកបារាំងនរោត្តមតែងតឥតតុបនរោត្តមតែងតអាចទុបទល់នឹងការបះបោររបស់សីវថាទោះបីជាមានការអំពាវនាវដល់ពេញយមពីក្រោយឬអํานោយនៃការនយោបាយក៏ដោយ ប no ្រជាធិបតេយ្យជំនឿចិត្តបារាំងនឹងព្យាយាមពង្រីកអធិពលរបស់ខ្លួននៅក្នុងប្រទេសកម្ពុជានៅពេលនោះមានការពេញចិត្តចំពោះការបារាជ័យរបស់ស៊ីវថាដោយសារតែកិត្តជាអ្នករិះគន់ដោយឥតសំចៃមាត់ចំពោះអាណានិគមអឺរ៉ុបនៅដំបន់នោះលោកស៊ីវថាបានខ្លាយជាឯករាជ្យជនសម្រាប់ការតស៊ូប្រឆាំងនឹងបារាំងការបះបោររបស់ស៊ីវថាជាច្រើនมันបានជោគជ័យនោះទេ ថ្ងៃឆ្នាំ1887ប្រទេសបើកម្ពុជាត្រូវបានបញ្ចូលទៅក្នុងសហភាពអេនឌូជិនដែលគ្រប់គ្រងដោយបារាំងលោកស៊ីវុត ھا មកធ្វើនិមិត្តរូបនៃការប្រឆាំងនឹងអាណាគមបារាំងនៅកម្ពុជាបន្តការបះបោររបស់ព្រះអង្គភិជាច្រើនការចេញពីការចរណែននិងកំណុំចំពោះព្រះបាក់ព្រះអង្គនរោដមជាព្រះអង្គជាការចောင်းចាំចង់បាននៅឯកឫក នៃប្រទេសរបស់ព្រះអង្គពីប្រទេសបារាំងក្នុងសម័យទ្រង់ម៉ង់ដែលត្រូវបានគេចាត់ទុកថាជាអ្នកតស៊ូទាមទារអឯករាជទេប៉ុន្តែជាអ្នកបះបោរដណ្ដើមរីកបលាំងពីព្រះនរោត្តមតទៅវិញកូនចៅរបស់ព្រះអង្គជាបុត្រត្រីតែមួយគាត់របស់ព្រះអង្គគឺម្ចាស់ស្ត្រៃរតវិជាគង់នៅប្រទេសបារាំងសពថ្ងៃក្រោយនាមតរកូលសោយូវូរ៉ាយសមាគមសង្គមរីកលីយា